ប៉ុន្តែកុំចេះតែជេរតាមគ្នាពេកយើងនិយាយឲ្យស្រួលស្ដាប់និយាយស្ដាប់គ្នាបានតែអាចនិយាយថាចេះបងអើយបងកុំថតកន្លែងភាសិតកុំដាក់ឈ្មោះអីចឹងណាយើងនិយាយបានតាចាំបាច់និយាយអាមីមឹងទៅអីហើយបើរៀនថ្នាក់ទី1ទី12រៀនរងងាប់អីបើនិយាយអាមីមឹងដដែលនេះនិយាយតាមស្រួលធម្មតាទៅវិញបាក់ចង់និយាយរឿងបងប្អូនមួយចំនួនគាត់ជេរខ្ញុំខ្ញុំខ្ញុំហត់ទៅណាអ្នកនរគ្នាអញ្ចឹងបានថាខ្ញុំអត់ចង់ទទួលលុយទេតែទទួលលុយគឺមានអ្នកជេរហើយហើយអ្នកជេរជេរតាមគ្នាជេរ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 រហូតខ្លះអត់មានចូលលុយចូលអីមកកាក់មកសេចូលមកជេរហែងធ្វើអញ្ចេះមិនសមហែងធ្វើអញ្ចោះមិនសមអញ្ចឹងមិនតាំងដើមណារឿងបញ្ចូលលុយមួយគឺអត់ចង់ហ្មងបងប្អូនអរគ្នាអាគេជេរនឹងវាចង់ប្រេះទ្រូងងាប់អាអ្នកធ្វើធ្វើជិះងាប់បងប្អូនមើលតាម CCTV update រឿង leader អ្នកធ្វើអានេះកាន់ផ្នែកនេះនេះកាន់ផ្នែកនេះមិនមែនម្នាក់ពីរនាក់ណា100នាក់ជាងបងប្អូនអរគ្នាខ្ចប់អីវ៉ាន់ផងបងឃើញទៅឃើញទៅរហូតហើយជាពិសេសរឿងខ្ញុំធ្វើខុសខ្ញុំធ្វើខុសមួយខ្ញុំអត់ដឹងហើយមិនបានទឹមផ្ទុះថ្ងៃហ្នឹងគ្រប់គ្នាអញ្ចឹងមិនក៏មិនផ្ទុះតាំងពីពីរថ្ងៃមុនរឿងអត់ឲ្យថតកន្លែងជនភាសាឃើញបងប្អូន influencer មិនតែខ្ញុំទេច្រើនណាស់ទៅកន្លែងជនភាសាទៅឡើងព្រាបថតចែកកំណោយពីលើឡានពីអីមកឡើងព្រាបខ្ញុំឃើញគេទៅយើងទៅចែកដែរពីព្រោះយើងការងារយើងគឺផ្សេងគ្នាការងារគេគឺការងារគេការងារយើងការងារយើងគេថតឡើងព្រាបអត់មានផ្ទុះសោះរិកេចេញធ្វើប៉ាប់មានរឿងប្រោយថតកន្លែងជនភៀសសឹកចូលមកជេរអ្នកជេរខ្ញុំមិនចេះតិចចិត្ត1000នាក់បងប្អូនអរគ្នាកុំថតកន្លែងហ្នឹងមិនហែងថតហែងភ្លើអត់ចេះដឹងខ្ញុំថតវត្តគោកចកវត្តគោកចកស្ថិតនៅក្នុងក្រុងសៀមរាប you know ក្រុងសៀមរាបខេត្តសៀមរាបបងប្អូនវត្តគោកចកស្ថិតនៅក្នុងក្រុងសៀមរាបអត់មែននៅជាយដែនទេអត់មែននៅជាយដែនហើយបើទោះបីជាខ្ញុំយកអីវ៉ាន់ទៅដាក់ជាយដែនខ្ញុំទៅទៅព្រះវិហារខ្ញុំទៅបាន3ខែ4ខែដែរប៉ុន្តែខ្ញុំទៅប្រហោះព្រះវិហារមួយដោយសារខ្ញុំបញ្ចូលសលាតាន់ព្រះវិហារគឺខ្ញុំអត់បាននិយាយថានេះតំបន់នេះគឺជាតំបន់អីអត់និយាយហ្មងទៅដល់ថតតែកន្លែងតង់តង់ឃើញតែតង់គ្រប់ក្បាលតង់ឯងអត់មានឃើញអីទាំងអស់ហុចតែអីវ៉ាន់បងប្អូននេះគាត់ពិបាកហើយតែប៉ុណ្្នឹងឲ្យមួយម៉ាត់ក៏អត់និយាយដែរទឹមតែទៅម្ដងគាត់ព្រះវិហារបន្ទាប់មកទៀតវត្តគោកចកស្ថិតនៅក្រុងសៀមរាបហើយទៅ3ខែទៀតអត់មានបង្ហោះវីដេអូទេចូលមកជេរយកជេរយកហ្មងហើយហេតុអីបន្តឹមរឿងផ្ទុះថ្ងៃហ្នឹងឥឡូវខ្ញុំសួរមិនមិនផ្ទុះពីថ្ងៃមុនថាកុំឲ្យថតកន្លែងជនភៀសសឹកអីផ្សេងផ្សេងបងប្អូនទៅថតមកកណនតើហើយមិនបានជេរតែខ្ញុំអញ្ចឹងជេរខ្ញុំនឹងសោះសាច់ហ្មងខ្ញុំធ្វើការហត់ទៅណាបងប្អូនអរគ្នាមិនមែនមិនមែនអង្គុយមើលឲ្យហើយចេះអូ Facebook បញ្ចូលសលេងអីអត់ទេណាគ្នា100នាក់ជាងណាបណ្ណាល័យគោប្រាក់ឡងណែនហ្មងអង្គុយតាំងពីហៀសុំផ្ទះគេដាក់អីវ៉ាន់ទៀតផ្ទះនិស្សិតនៅភ្នំពេញណែនផ្ទះឥឡូវមានអីវ៉ាន់ដាក់កន្លែងដែរណែនពេញហ្មងមនុស្សចាត់ចែងឡើងពី3កន្លែងពេលបងប្អូនជេរគេអ្នកគេខំណាគេឈឺចិត្តដែរយល់ទេបងប្អូនអរគ្នាមិនបានចូលលុយមកកាក់មិនសេនទេជេរឲ្យមួយទៀតបើសិនជាខ្ញុំអត់បង្ហោះ Facebook ឥឡូវខ្ញុំយកលុយអ្នកទាំងអស់គ្នានេះហនុមាន10000ជីមីមេង10000បងប្អូនប្រហែល7 8000ដុល្លារជិត10000ដែរ30000ជាងនេះបើខ្ញុំអត់បង្ហោះមិនហើយហែងយកលុយគេទៅដើរទៅណាយកលុយគេទៅចាយអស់មែនអាអ្នកធ្វើធ្វើចិត្តងាប់លុយចេញរាល់ថ្ងៃចូលមកគឺមានផ្លូវជេរហ្មងអញ្ចឹងបានខ្ញុំឃើញបៃបេឌីខ្ញុំឈឺចិត្តជំនួសគាត់ធ្វើចិត្តដាច់ខ្យល់ក៏នៅមានគេជេរដែរកុំថាលុយចិត្ត90ម៉ឺនដុល្លារគេជេរណែតែលុយអ្នក30000ក៏គេជេរបែកអាចដែរនិយាយមែនហ្មងនិយាយអាក្រក់ស្ដាប់តិចចោះវត្តគោកចកស្ថិតនៅក្នុងក្រុងសៀមរាបមិនបានជេរខ្ញុំអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនអរគ្នាទៅជួយគ្នានៅក្នុងវត្តគោកចកផង250គ្រួសារមិនមែនតែវត្តវត្តគោកចកមួយទេមានវត្តផ្សេងផ្សេងទៀតក្នុងក្រុងសៀមរាបពីណាគេបាញ់បាញ់គ្រាប់ពីថៃមកចូលក្រុងសៀមរាបកើនេះគេមិនអាចបាញ់មកចូលក្នុងកណ្ដាលក្រុងសៀមរាបទេអត់ទេវាអត់ហ្មង It's not gonna happen វាអត់កើតមានឡើងទេបងប្អូនអញ្ចឹងកុំចេះតែតាមគ្នាជេរខ្ញុំខុសវីដេអូអញ្ចឹងបើថាខ្ញុំទៅប្រទេសមានជាអដមានជ័យនៅបងប្អូនហើយជនភៀសសឹកអដមានជ័យនៅកន្លែងតិចនិចមួយនេះអដមានជ័យនៅកន្លែងប្រឡោះនេះនិយាយអាហ្នឹងចាំជេរខ្ញុំធ្វើចាប់ដែរបងប្អូនអរគ្នាខ្ញុំមែនដែរខ្ញុំជេរជេរតាមគ្នាហើយអ្នកខ្លះមិនដឹងទេកូនក្មេង8 9 10 20ឆ្នាំឃើញគេជេរអញចូលជេរដែរហាក់អត់ចេះមើលចឹងភ្នែកឯងនៅណាហែងបិបាប់ជួបបន្លែគឺភាសឹកចឹងអាទទួលលុយគេមកអត់បញ្ចេញវីដេអូក៏ខុសអាបញ្ចេញវីដេអូក៏ខុសអាធ្វើចិត្តងាប់អាគ្នាណោះស្រីពៅសមីបាសជើងសន្លប់ដាក់សរោមនៅបណ្ណាល័យក៏ខុសអត់និយាយទៅបើអឺអាអត់ធ្វើហ្មងមិនស្រួលអត់ធ្វើក៏គេជេរអត់មានធ្វើអីសោះអញ្ចឹងបងខ្ញុំអត់អត់ធ្វើទេមកជីវិតខ្ញុំកើតមកគឺខ្ញុំជួយមិនមែនថាបណ្ណាល័យស្អីក៏ដោយខ្ញុំធ្វើតតងាប់ខ្ញុំធ្វើតតងាប់ទៅវិញអត់ចេះតនេទេខ្ញុំមកជេរឲ្យមើលផងកុំចេះតែជេរកុំចេះតែតាមគេយល់ទេបងប្អូនហើយកុំតន់ចេះតែផ្អើលថ្ងៃហ្នឹងបើផ្អើលផ្អើលតាំងពីម្សិលមិញមកអញ្ចឹងចាប់ពីពេលហ្នឹងតទៅគេជេរខ្ញុំត្រូវខ្ញុំទទួលស្គាល់ហើយខ្ញុំសុំទោសចាប់ពីស្អែកទៅខ្ញុំចេញធ្វើតែមិនមែនខ្ញុំចេញទេមួយថ្ងៃគឺខ្ញុំចេញ3ឡាន ឧត្តរមានជ័យប្រទាមានជ័យបាត់ដំបងគឺខ្ញុំចេញរាល់ថ្ងៃពីបណ្ណាល័យគោប្រាក់ទៅពីភ្នំពេញទៅមួយឡានផ្សេងពីភ្នំពេញមួយថ្ងៃតែមួយឡានទេខ្ញុំចេញធ្វើរាល់ថ្ងៃប៉ុន្តែខ្ញុំអត់បង្ហោះវីដេអូឲ្យបងប្អូនទាំងអស់គ្នាមើលទេអញ្ចឹងមិនបានរីកអេយកលុយហើយអត់បង្ហោះវីដេអូកុំជេរខ្ញុំពីព្រោះយើងត្រូវគោរពតាមច្បាប់ដែរគឺมันអាចបង្ហាញកន្លែងជនភៀសសឹកបានទេអញ្ចឹងខ្ញុំចង់បញ្ជូនដំណឹងទៅកាន់បងប្អូន influencer ទាំងអស់គ្នាកុំឲ្យដើរជន់ដានដូចខ្ញុំទៅកន្លែងភៀសសឹកកុំថតទោះបីវត្តក៏ដោយទោះបីណាក៏ដោយគឺកុំថត Hello កុំថតទាំងអស់គ្នាយ៉ាគេជេរដូចខ្ញុំកុំថតតថតគេជេរអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅយើងធ្វើអីយើងថតតែកន្លែងយើងខ្ចប់ទៅបានហើយចាំចប់សង្គ្រាមចាំថតពីព្រោះគេនិយាយត្រូវគេជេរត្រូវប៉ុន្តែកុំចេះតែជេរតាមគ្នាពេកយើងនិយាយឲ្យស្រួលស្ដាប់និយាយស្ដាប់គ្នាបានតែអាចនិយាយថាចេះបងអើយបងកុំថតកន្លែងភៀសសឹកកុំដាក់ឈ្មោះអីចឹងណាយើងនិយាយបានតាចាំបាច់និយាយអាមីមឹងទៅអីហើយបើរៀនថ្នាក់ទី1ទី12រៀនរងងាប់អីបើនិយាយអាមីមឹងដដែលនេះនិយាយតាមស្រួលធម្មតាទៅវាមិនបាក់អី។